សម្តេចករឡាហោមសខេងបានចេញសេចក្តីថ្លែងការណ៍អំពីវិនិយោគដល់សមាជិកសមាជិកាគណបកប្រជាជនកម្ពុជានិងអ្នកគាំទ្រកុំឲ្យចាញ់ល្បិចកលញុះញង់របស់ក្រុមជនអកតេជ្រុលនិយមមួយចំនួនតូចនាំឲ្យបែកបាក់ជាតិសម្តេចករឡាហោមសខេងឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៅថ្ងៃទី17ខែសីហាឆ្នាំ2024បានចេញសេចក្តីថ្លែងការណ៍អំពីវិនិយោគដល់សមាជិកសមាជិការបស់គណៈបកប្រជាជនកម្ពុជានិងអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាព្រមទាំងបងប្អូនជនរួមជាតិទាំងអស់កុំចាញ់ល្បិចកលញុះញង់របស់ក្រុមជនអកតេជ្រុលនិយមមួយចំនួនដែលព្យាយាមធ្វើគ្រប់បែបយ៉ាងដើម្បីបំពេញមហិច្ឆតារបស់ខ្លួនដោយមិនគិតអំពីផលវិបាកធ្ងន់ធ្ងរចំពោះជាតិនិងប្រជាជនតាមរយៈសេចក្តីថ្លែងការណ៍ដែលបានដាក់ព័ត៌មានស្ញូទទួលបាននៅថ្ងៃទី17ខែសីហាឆ្នាំ2024នេះមានខ្លឹមសារដូចខាងក្រោមថ្មីៗនេះស្របពេលដែលមជ្ឈដ្ឋានប្រជាឆាំងមួយចំនួនតូចនៅក្នុងប្រទេសដែលមានការញុះញង់គាំទ្រពីក្រុមប្រជាឆាំងជ្រុលនិយមនៅក្រៅប្រទេសបាននឹងកំពុងប្រើប្រាស់ប្រព័ន្ធទំនាក់ទំនងសង្គមបំផុសឲ្យមានការបះបោរប្រជាឆាំងរាជរដ្ឋាភិបាលក្រោមការប្រឌិតលេះចាប់ប្រកាន់ពាក់ព័ន្ធទៅនឹងបញ្ហានិងបរណភាពទឹកដីរបស់កម្ពុជានៅតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមក៏មានក្រុមជនអកតេមួយចំនួនទៀតឆ្លៀតឱកាសដុតឲ្យខ្លោចរុចឲ្យឆៅតាមរយៈការធ្វើសកម្មភាពកាត់យកខ្លឹមសារសម្លេងនិងវីដេអូដែលខ្ញុំព្រះករណាខ្ញុំបានថ្លែងនៅក្នុងព្រឹត្តិការណ៍សាធារណៈនានានាពេលកន្លងមកនៅក្នុងនីតិកាលមុននៃរដ្ឋសភាមកធ្វើការផ្សព្វផ្សាយតាមបណ្ដាញទំនាក់ទំនងសង្គមដើម្បីបំរើឲ្យគោលបំណងទុច្ចរិតរបស់ខ្លួនក្នុងការបំបែកបំបាក់សាមគ្គីភាពឯកភាពផ្ទៃក្នុងជាពិសេសក្នុងចេតនាបង្កើតឲ្យមានការភាន់ច្រឡំនិងមន្ទិលសង្ស័យមកលើចំហរបស់ខ្ញុំព្រះករណាខ្ញុំចំពោះគណៈបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងការដឹកនាំប្រទេសនិងការការពារផលប្រយោជន៍ជាតិនិងប្រជាជនវិធីសាស្ត្រដដែលបង្កប់ដោយល្បិចកលពុតបុតនេះមជ្ឈដ្ឋានប្រឆាំងជ្រុលនិយមទាំងក្នុងនិងក្រៅប្រទេសធ្លាប់បានប្រព្រឹត្តច្រើនលើកច្រើនសារអរិយៈពេលជាច្រើនឆ្នាំមកហើយក្នុងការប៉ុនប៉ងបំបែកបំបាក់សាមគ្គីភាពផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដោយបានគូបញ្ជាក់ខាងលើយើងតែងកត់សម្គាល់ឃើញថាក្នុងដំណាក់កាលវិវត្តនៃនយោបាយកម្ពុជាពីមួយដំណាក់កាលទៅមួយដំណាក់កាលមជ្ឈដ្ឋានប្រឆាំងទាំងនោះតែងឆ្លៀតឱកាសកេងចំណេញនយោបាយដោយព្យាយាមប្រឌិតព្រឹត្តិការណ៍នានាដើម្បីទាញការចាប់អារម្មណ៍និងធ្វើប្រជាពិធដ្ឋលើបញ្ហាផ្សេងៗដូចជាបញ្ហាព្រំដែនជាមួយប្រទេសជិតខាងបញ្ហាសិទ្ធិមនុស្សបញ្ហាសិទ្ធិការងារសហជីពនិងអង្គការសង្គមស៊ីវិលជាដើមក្នុងគោលបំណងបង្កភាពវឹកវរក្នុងសង្គមនិងបន្សាបប្រជាប្រិយភាពដឹកនាំរបស់រាជរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកទោះបីប្រឈមមុខនឹងព្រឹត្តិការណ៍ទាំងនេះយ៉ាងណាក្តីក៏គណៈបកប្រជាជនកម្ពុជានៅតែបន្តប្រកាន់ខ្ជាប់ភាពចាស់ទុំខាងនយោបាយនិងគោរពយ៉ាងខ្ជាប់ខ្ជួននៅគោលការណ៍គ្រឹះរបស់ខ្លួនដោយបានជំនះឧបសគ្គរាប់មិនអស់នៅក្នុងសមរភូមិនយោបាយនិងបន្តរក្សាបានយ៉ាងរឹងមាំនៅឯករាជ្យភាពនិងសាមគ្គីភាពផ្ទៃក្នុងតាមរយៈការដំកល់ឧត្តមប្រយោជន៍រួមក្នុងបុព្វហេតុជាតិនិងប្រជាជនហើយខ្ញុំព្រះករណាខ្ញុំផ្ទាល់បានចូលរួមជាមួយនឹងអិសរាជជនដទៃទៀតរបស់គណៈបកប្រជាជនកម្ពុជាអរិយពេលជាង50ឆ្នាំមកហើយបំរើក្នុងបុព្វហេតុដ៏ឧត្តុង្គឧត្តមនេះចំពោះការវិវត្តចុងក្រោយពាក់ព័ន្ធទៅនឹងតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមនិងការកសាងប្រជិះហ្វូណដេជោខ្ញុំព្រះករណាខ្ញុំសូមទូលប្រគេននិងជម្រាបជូនថាខ្ញុំព្រះករណាខ្ញុំក៏បានចូលរួមចំណែកក្នុងដំណើរការអនុវត្តនិងផ្ដល់នូវការគាំទ្រយ៉ាងពេញទំហឹងដល់ការរៀបចំនៃកិច្ចការទាំងនេះជាមួយនឹងថ្នាក់ដឹកនាំកម្ពុជានិងអិសរាជជនដទៃទៀតរបស់គណៈបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលអាណត្តិមុនហើយខ្ញុំព្រះករណាខ្ញុំនៅតែបន្តគាំទ្រចំពោះសមិទ្ធផលនិងគម្រោងប្រវត្តិសាស្ត្រទាំងនេះជាបន្តទៀត
តដោយធ្លាប់បានបញ្ជាក់ច្រើនលើកច្រើនសាររួចបង្ហើយចំហខ្ញុំព្រះករុណាខ្ញុំចំពោះគណៈបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលគឺពុំមានអ្វីប្រែប្រួលនោះទេខ្ញុំព្រះករុណាខ្ញុំនៅតែបន្តចូលរួមនិងគាំទ្រឥតងាយរេចំពោះការសម្រេចចិត្តរបស់គណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនជាប្រធាននិងបន្តជួយគាំទ្ររាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដែលមានសម្តេចធិបតីហ៊ុនម៉ាណែតជាប្រមុខដើម្បីសម្រេចនៅរបៀបវិរៈនយោបាយដែលបានដាក់ចេញនៅក្នុងបុព្វហេតុជាតិនិងប្រជាជនកម្ពុជាក្នុងស្មារតីនេះខ្ញុំព្រះករុណាខ្ញុំសូមអំពាវនាវដល់សមាជិកសមាជិការបស់គណៈបកប្រជាជនកម្ពុជានិងអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាព្រមទាំងបងប្អូនជនរួមជាតិទាំងអស់កុំចាញ់លើបិចកលញុះញង់របស់ក្រុមជនអកតេជ្រុលនិយមមួយចំនួនដែលព្យាយាមធ្វើគ្រប់បែបយ៉ាងដើម្បីបំពេញនៅមហិច្ឆតារបស់ខ្លួនដោយមានគំនិតអំពីផលវិបាកធ្ងន់ធ្ងរចំពោះជាតិនិងប្រជាជនដែលធ្លាប់ទទួលរងគ្រោះនិងហើយឆ្លងទុក្ខលំបាកវេទនារាប់មិនអស់រួចមកហើយនៅក្នុងប្រវត្តិសាស្ត្រដ៏ជូរចត់របស់កម្ពុជានៃលបែងនយោបាយលាបពណ៌ញុះញង់និងបំបែកបំបាក់ខ្ញុំប្រកាសណាខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានសូមមានជំនឿទុកចិត្តនិងគាំទ្រមកលើការដឹកនាំរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាឲ្យបន្តបំពេញបេសកកម្មរបស់ខ្លួននៅក្នុងការដោះស្រាយបញ្ហាជាតិនិងការការពារអធិបតេយ្យជាតិនិងបរណភាពទឹកដីហើយខ្ញុំប្រកាសណាខ្ញុំសូមគាំទ្រនៅការប្រើវិធានការច្បាប់មឹងម៉ាត់នៅក្នុងការបង្ការនិងទប់ស្កាត់ឲ្យបានជាដាច់ខាតរាល់ចេតនាប៉ុនប៉ងបង្កអសន្តិសុខនិងអស្ថិរភាពជាតិដើម្បីធានាដល់សុខសន្តិភាពនិរន្តរភាពជាតិនិងការអភិវឌ្ឍប្រកបដោយចីរភាពដែលជាបំណងប្រាថ្នារួមរបស់ប្រជាជនកម្ពុជាយើងគ្រប់រូបចំណេញផ្ទួនទិញផ្ទះបានមានសុទ្ធរហូតដល់12តម្លឹងពីបូរីមេគង្គឡែនឥឡូវនេះ